ថ្ងៃនេះខ្ញុំមានចំណងជើងមេរៀនរបស់ខ្ញុំមួយនិយាយអំពីព្រះបន្ទូលរបស់ព្រះអង្គនឹងបង្កើតផលប្រហែលអ្នកចង់បង្កើតផលនៅក្នុងជីវិតរបស់ខ្លួនមើលចង់បង្កើតផលអីខ្លះលោកអ្នកបងប្អូនចង់បង្កើតអីខ្លះចង់បង្កើតអីខ្លះគឺខ្ញុំជឿថាចេញពីលោកអ្នកបងប្អូនលោកអ្នកបងប្អូនចង់ឃើញលទ្ធផលល្អឧទាហរណ៍ដូចជាការសិក្សាចេញទៅជានិទ្ទេសល្អចេញទៅជាលទ្ធផលបានការងារល្អធ្វើតែចេញទៅជាលទ្ធផលបានចំណូលល្អជឿចង់និយាយថាអ្នកណាដែលលោកអ្នកបងប្អូនជួយក៏បានល្អដូចគ្នានេះគឺជាព្រះបន្ទូលរបស់ព្រះអង្គសម្រាប់យប់នេះគឺព្រះបន្ទូលនឹងបង្កើតផលលោកអ្នកបងមើលទៅក្នុងអត្ថបទគម្ពីរហេប្រឺយើងធ្លាប់អានកាលពីសប្តាហ៍មុនសប្តាហ៍នេះចង់អានម្ដងទៀតដើម្បីជួយរំលឹកដល់ព្រលឹងរបស់លោកអ្នកបងប្អូនណាខ្ញុំកាន់តែខ្លាំងឡើងខ្លាំងឡើងត្បិតព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាព្រះបន្ទូលដ៏មានជីវិតនិងមានមហិទ្ធិឫទ្ធិមុតជាងដាវមុខពីរទៅទៀតព្រះបន្ទូលនេះចាក់ទម្លុះចូលទៅកាន់ព្រលឹងនិងវិញ្ញាណដាច់ចេញពីគ្នាកាត់ពីសន្លាក់ឆ្អឹងនិងខួរឆ្អឹងចេញពីគ្នាព្រះបន្ទូលវិនិច្ឆ័យឆន្ទៈគំនិតក្នុងជម្រៅចិត្តមនុស្សអស់លោកអ្នកបងប្អូនព្រះបន្ទូលនេះគឺជាព្រះបន្ទូលដែលមុតជាទីបំផុតយ៉ាងដូច្នោះហើយអ្នកដែលស្គាល់ព្រះបន្ទូលគឺគេមិនយកព្រះបន្ទូលទៅចាក់គ្នានោះទេមែនទេគឺខ្លាចមុតជ្រុលពេកដែលនាំឲ្យមានបញ្ហាស្រាប់តើអញ្ចឹងលោកអ្នកបងប្អូនអ្នកដែលស្គាល់ព្រះបន្ទូលគេយកព្រះបន្ទូលមកដើម្បីនិយាយទៅកាន់កលៈទេសៈដែលមានបញ្ហានិយាយទៅកាន់កលៈទេសៈដែលបំផ្លាញជីវិតរបស់យើងគឺកលៈទេសៈនោះគឺព្រះបន្ទូលនោះបានចាក់ព្រះបន្ទូលនឹងសម្អាតនឹងកាត់ផ្ដាច់ហើយព្រះបន្ទូលនោះធ្វើឲ្យកលៈទេសៈដែលមិនកើតដែលមិនល្អដោយសារមុតស្រួចខ្លាំងអស្ចារ្យធ្វើឲ្យអ្វីដែលអាក្រក់នោះប្រែទៅជាល្អវិញលោកអ្នកបងប្អូនអញ្ចឹងព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលការបកប្រែមួយទៀតថាព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលនៅរស់បាទនៅរស់ហើយក៏មានសកម្មភាពផងព្រះបន្ទូលដ៏មានជីវិតនិងមានអត្ថិរិទ្ធលោកអ្នកបងប្អូនសម័យបន្តិចសម័យបន្តិចណាប្រហែលអ្នកដែលអត់ចង់ចូលចិត្តចេញពីផ្ទះមានប្រហែលអ្នកអេអត់ចង់ចេញពីផ្ទះសោះឧបមាថាយើងទុកនៅក្នុងបន្ទប់មួយខែ30ថ្ងៃនៅក្នុងបន្ទប់រហូតនៅក្នុងបន្ទប់ហ្នឹងអត់ចេញទៅណាមួយខែ30ថ្ងៃមានអារម្មណ៍មិនទេបើសិនអ្នកណាម្នាក់ឲ្យលោកអ្នកបងក្នុងបន្ទប់អញ្ចឹងចេញទៅណាអត់ចេញទេនៅក្នុងបន្ទប់ហ្នឹងរហូតមួយខែ30ថ្ងៃគិតថានៅបានទេហេតុអីទៅអបសក់អូអរគុណច្រើនដែលបានជួយឆ្លើយអេមែនមានអីមិនទៀតលោកអ្នកបងប្អូនមិនទៀតមិនទៀតយើងអត់នៅកើតដោយសារអីលោកអ្នកបងប្អូនជាមនុស្សដែលរស់ចង់ដើរទៅនេះចង់ទៅនោះជិះម៉ូតូជិះឡានយើងមានសកម្មភាពរស់អញ្ចឹងនៅពេលដែលអ្នកដែលរស់ទុកគាត់ម្ដុំអូអត់កើតទេឃុំគាត់ទុកម្ដុំអូមិនកើតទេលោកអ្នកបងប្អូនពិតជាមិនកើតអញ្ចឹងព្រះបន្ទូលរបស់ព្រះគឺជាព្រះបន្ទូលដ៏មានជីវិតហើយនឹងមានអត្ថិរិទ្ធមុតមុតខ្លាំងមែនទែនជួនកាលលោកអ្នកបងប្អូនគឺយើងគិតមើលដូចឲ្យខ្ញុំបាននិយាយអ្វីដែលរស់
អ្វីដែលរស់ហើយមានសកម្មភាពយើងមិនអាចដាក់វានៅក្នុងទ្រុងបានទេបើដាក់នៅក្នុងទ្រុងយូរយូរទៅសត្វដែលនៅក្នុងទ្រុងនឹងទៅជាសត្វដែលពិការទៅជាសត្វដែលមិនដឹងថាខ្លួនឯងនឹងចេះហើរបានទាល់តែសោះគឺដោយសារតែដាក់នៅក្នុងទ្រុងយូរពេកជួនកាលលោកអ្នកមនអ្នកដែលជឿព្រះមួយចំនួនគឺគេលើព្រះបន្ទូលរបស់ព្រះអង្គហើយគេដាក់ព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងប្រអប់អូព្រះបន្ទូលហ្នឹងមិនមែនសម្រាប់ខ្ញុំទេសម្រាប់ម្នាក់នោះអូសម្រាប់លោកគ្រូអូសម្រាប់មីងខ្ញុំសម្រាប់បងខ្ញុំសម្រាប់ពូខ្ញុំអូអានឹងព្រះបន្ទូលហ្នឹងមិនមែនសម្រាប់ខ្ញុំទេយើងទុកព្រះបន្ទូលហ្នឹងនៅក្នុងប្រអប់យើងគួរតែនិយាយថាអូទូបង្គំក៏ទទួលដែរព្រះអង្គព្រះបន្ទូលហ្នឹងខ្ញុំក៏ចង់បានដែរគឺទុកនៅក្នុងព្រះអង្គមានមនុស្សមួយប្រភេទទៀតទុកព្រះបន្ទូលនៅក្នុងប្រអប់នៅក្នុងព្រះគម្ពីរអានហើយគឺអូព្រះបន្ទូលនឹងល្អលើកទឹកចិត្តអូខេអានហើយគឺទុកព្រះបន្ទូលនៅក្នុងព្រះគម្ពីរដោយមិនបានយកព្រះបន្ទូលដែលរស់ដែលមានសកម្មភាពយកទៅប្រើឡើយក៏មានអ្នកខ្លះទៀតដាក់ព្រះបន្ទូលរបស់ព្រះអង្គទៅក្នុងប្រអប់នៃក្រុមជំនុំអូទៅក្រុមជំនុំថ្ងៃនោះដូចប៉ះពាល់ចិត្តដល់ហើយព្រះបន្ទូលនឹងលើកទឹកចិត្តដល់ហើយក៏ប៉ុន្តែលើកទឹកចិត្តបាននៅតែណានៅតែក្រុមជំនុំចេញពីក្រុមជំនុំទៅវិញគឺធម្មតាគឺទុកព្រះបន្ទូលនៅក្នុងក្រុមជំនុំក៏ប៉ុន្តែមានមនុស្សមួយប្រភេទទៀតគាត់បានព្រះបន្ទូលមកហើយហើយយកព្រះបន្ទូលនឹងទុកក្នុងចិត្តអស់រំភើបរំភើបស្អែកឡើងបានទៀតអស់រំភើបចេះតែរំភើបជាមួយនឹងព្រះបន្ទូលអាចយកព្រះបន្ទូលនឹងមកប្រើតលិសោះទុកនៅក្នុងប្រអប់ទុកនៅក្នុងទ្រុងនៃដួងចិត្តនេះដល់អញ្ចឹងទៅពិតជាមិនមានប្រយោជន៍មិនមានប្រយោជន៍ឡើយដោយសារតែគេទុកវានៅតែក្នុងដួងចិត្តព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលរស់ហើយមានជីវិតអញ្ចឹងនៅពេលដែលព្រះបន្ទូលនឹងចូលមកដល់គឺវាញែកកលៈទេសៈមួយចំនួនដែលលោកអ្នកមើលមើលទៅមិនយល់គឺចាប់បានញែកអាខ្មៅឲ្យចេញពីសមើលទៅឯងយើងព្រៀលលោកគ្រូព្រៀលសាប់តែព្រៀលមើលទៅអានឹងខ្មៅគេកសទេនេះមើលទៅស្ទើសស្ទើខ្មៅដូចជារៀងពាក្យគេហៅថា gray ឬក៏ប្រផេះកន្លែងដែលប្រផេះហ្នឹងគឺជាកន្លែងដែលគ្រោះថ្នាក់សម្រាប់អ្នកដែលដើរតាមព្រះអូលោកគ្រូនៅក្នុងព្រះគម្ពីរដូចអត់មានហាមច្បាស់លាស់ថាខ្ញុំនឹងគួរតែចូលក្លឹបអត់ទេនេះដូចអត់ឃើញសោះនៅសម័យហ្នឹងរឿងក្លឹបរឿងអីហ្នឹងអត់មានអញ្ចឹងខ្ញុំគួរតែយកអានឹងមកអនុវត្តឬមួយអត់អត់មាននៅក្នុងព្រះគម្ពីរអត់អីទេលោកគ្រូអូដូចគេថាអូព្រះគម្ពីរព្រះបន្ទូលរឿងផឹកស្រាអីហ្នឹងដូចអត់មានហាមមកវាច្បាស់អីទេគ្រាន់តែគេនិយាយថាកុំស្វឹងស្រាទៅប៉ុណ្ណោះហើយអញ្ចឹងអើផឹកទៅ6 7 10អាហ្នឹងស្វឹងម្ដងមិនអីទេចាំស្អែកទៀតយើងឡើងផឹកណែអើផឹកអាហ្នឹងស្វឹងម្ដងស្រាប់បញ្ឈលស្វឹងម្ដងទៅបាទបើកម៉ូតូទៅបុកគេបាក់ថ្មិញអស់2 3អញ្ចឹងណាអូបាទរៀងខ្លាចដែរព្រោះនៅចង់និយាយថាព្រះបន្ទូលនៅពេលព្រះបន្ទូលដែលមុតនឹងចូលមកវិញញែកដាច់យ៉ាងច្បាស់តើកន្លែងណាគួរតែត្រូវធ្វើអីកន្លែងណាដែលមិនត្រូវធ្វើអីគឺកាត់ផ្ដាច់នៅរាល់សន្លាក់ផ្សេងៗដែលវាជាប់
ដែលធ្វើឲ្យយើងមើលទៅដូចតែងតាយចឹងណាហើយដូចថាវាមិនច្បាស់មិនមិនទៅខាងណាឬមិនទៅខាងនោះគឺមនុស្សម្នាក់ជិះទូក2ហើយណាមនុស្សម្នាក់ជិះទូក2នៅពេលដែលមនុស្សម្នាក់ជិះទូក2ទូកវាមិនដល់ទៅទន្ទឹមគ្នានៅក្នុងពេលតែមួយជាមួយនឹងល្បឿនដូចគ្នានោះទេអញ្ចឹងគឺវាមានអាមួយយឺតមានអាមួយលឿនអញ្ចឹងតែនឹងនាំឲ្យមានបញ្ហានៅក្នុងជីវិតអញ្ចឹងអស់លោកអ្នកបងប្អូនព្រះបន្ទូលមុតមុតគឺមុតខ្លាំងមែនទែនជាដើមមុខពីដើមមុតស្រួចអ្នកណាក៏ដោយដែលអនុញ្ញាតឲ្យព្រះបន្ទូលចូលមកក្នុងជីវិតព្រះបន្ទូលនោះចាប់ផ្ដើមញែកដាច់ឲ្យលោកអ្នកបងប្អូនបានឃើញយ៉ាងច្បាស់ថាតើអ្វីទៅជាអ្វីដែលត្រូវធ្វើអ្វីទៅជាអ្វីដែលមិនត្រូវធ្វើនោះគឺជាព្រះបន្ទូលរបស់ព្រះអង្គដែលមុតស្រួចខ្លាំងមែនទែនដល់ពេលយើងអានអញ្ចឹងលោកអ្នកបងប្អូនខ្ញុំជឿថានៅក្នុងក្រមជំនុំជីវិតថ្មីខ្ញុំជឿថាលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលឮព្រះបន្ទូលខ្ញុំឃើញអស់លោកអ្នកបងប្អូនជាច្រើនស្រឡាញ់ព្រះបន្ទូលខ្លាំងមែនទែនខ្ញុំជឿថាអត់មានអ្នកណាម្នាក់ដែលនៅទីនេះដាក់ព្រះបន្ទូលនៅក្នុងទ្រុងដាក់ព្រះបន្ទូលនៅក្នុងតែក្រមជំនុំដាក់ព្រះបន្ទូលទុកនៅតែក្នុងចិត្តតែប៉ុណ្ណោះឬក៏នៅក្នុងព្រះគម្ពីរខ្ញុំជឿថាអស់លោកអ្នកបងប្អូននៅក្រមជំនុំជីវិតថ្មីចេះដាក់ព្រះបន្ទូលនៅកន្លែងមួយគឺជាកន្លែងដែលចាំងចែងគ្រប់ទីកន្លែងដែលលោកអ្នកបងប្អូនទៅអនុញ្ញាតឲ្យព្រះបន្ទូលនឹងចាំងចែងអនុញ្ញាតឲ្យព្រះបន្ទូលនឹងជាពន្លឺដើម្បីបំភ្លឺដល់មនុស្សដែលនៅជុំវិញអស់លោកអ្នកបងប្អូនបានន័យថាលោកអ្នកបងប្អូនជាអ្នកនាំយកសេចក្តីសង្ឃឹមអ្នកនាំយកអ្វីមួយដែលមានប្រយោជន៍អ្វីមួយដែលត្រឹមត្រូវអ្វីមួយដែលមកពីព្រះជាម្ចាស់ដើម្បីបំភ្លឺទៅដល់ជីវិតដែលនៅជុំវិញកលតិស័ករបស់លោកអ្នកបងប្អូនលូកា8:16ពុំដែលមានអ្នកណាអត់ចង្គៀងហើយយកធុងមកគ្របពីលើឬយកទៅដាក់នៅក្រោមគ្រែឡើយគេតែងតែយកចង្គៀងទៅដាក់នៅលើជើងចង្គៀងដើម្បីបំភ្លឺដែលអស់អ្នកដែលចូលទៅក្នុងផ្ទះនេះគឺជាព្រះបន្ទូលព្រះអង្គអស់លោកអ្នកបងប្អូននៅពេលដែលយើងមានព្រះបន្ទូលខ្ញុំជឿជាក់ថាព្រះបន្ទូលនេះមុតព្រះបន្ទូលនឹងមានអត្តរិទ្ធព្រះបន្ទូលនឹងគឺអស្ចារ្យគឺយើងចង់យកព្រះបន្ទូលនឹងធ្វើជាពន្លឺដើម្បីបំភ្លឺដល់គ្រប់ទីកន្លែងដល់លោកអ្នកបងប្អូនទៅលោកអ្នកបងប្អូនសូមមកសម័យបន្តិចមកនៅក្រុមជំនុំជីវិតថ្មីមានគ្នាជាង2000នាក់ដែលនៅក្នុងទីក្រុងបានមានគ្នាជាង2លាននាក់សម័យបន្តិចមកប្រសិនបើលោកអ្នកបងប្អូនកាន់ភ្លើងកាន់ពន្លឺកាន់សេចក្តីសង្ឃឹមទៅដល់មនុស្សដែលនៅក្នុងទីក្រុងនេះគ្រប់ទីកន្លែងដែលលោកអ្នកបងប្អូនទៅតើវាមានរឿងអីកើតឡើងតើមានរឿងអីកើតឡើងខ្ញុំជឿថាព្រះបន្ទូលដែលជាពន្លឺដែលលោកអ្នកបងប្អូនកាន់នឹងទៅនឹងបំភ្លឺហើយបើសិនជាមានចង្គៀងដល់តែជាង2000ចង្គៀងដែលបំភ្លឺនៅក្នុងទីក្រុងរបស់យើងនោះវានឹងមានអីកើតឡើងពន្លឺនឹងភ្លឺនៅក្នុងសេចក្តីងងឹតខ្ញុំមានសុទិដ្ឋិនិយមថាគ្រប់ទីកន្លែងដែលអស់លោកអ្នកបងប្អូនទៅអស់លោកអ្នកបងតាំងតែនាំយកសេចក្តីសង្ឃឹមយកការស្ដារឡើងវិញដល់មនុស្សដែលនៅជុំវិញកន្លែងនោះខ្ញុំជឿថាគេទទួលបានអ្វីមួយនៅពេលដែលលោកអ្នកបងបានយកពន្លឺ
បានយកព្រះបន្ទូលដែលពេញទៅដោយអត្តរិទ្ធដែលនៅរស់ដែលមានអំណាចដែលមានចេស្តាគឺដាក់លើជើងជង្គៀងហើយគេបានឃើញឧបមាថាម៉េចស្រាប់តែទៅដល់កន្លែងមួយមានគេម្នាក់ឈឺថាអូឈឺធ្ងន់ណាស់ឈឺធ្ងន់ណាស់មានបញ្ហាលោកអ្នកបងប្អូនគឺដំបងដែលចូលមកកាន់គំនិតរបស់យើងភ្លាមទុកឲ្យខ្ញុំអធិដ្ឋានទៅកាន់ព្រះជាម្ចាស់មើលតើម៉េចដែរស្រាប់តែលោកអ្នកបងប្អូនសម័យបន្តិចមើលដែលមនុស្សភ័យឆោឡោដែលមនុស្សកំពុងតែលំបាកតានតឹងថាត្រូវធ្វើម៉េចត្រូវធ្វើម៉េចស្រាប់តែអធិដ្ឋានភ្លាមព្រះអង្គធ្វើការអស្ចារ្យជាមួយអ្នកនោះតើនោះវាជាពន្លឺទេឬអេមែនស្រាប់តែមនុស្សកំពុងតែឆ្លោះគ្នាលោកអ្នកបងប្អូនឆ្លោះទាស់តែងគ្នានៅពេលដែលលោកអ្នកបងប្អូនចូលទៅដល់ស្ថានភាពដែលក្តៅក្រគុកកំពុងតែទាស់ជេរគ្នាបែរទៅតែត្រជាក់ស្លឹមតើវាមានរឿងអីកើតឡើងព្រះបន្ទូលពិតជាមានអំណាចណាស់អញ្ចឹងហើយយើងត្រូវតែប្រើនៅព្រះបន្ទូលនេះព្រះបន្ទូលដាក់ទៅលើជើងជង្គៀងដើម្បីបំភ្លឺដល់នៅជុំវិញជីវិតរបស់យើងលោកអ្នកបងប្អូនមានដែលទៅកន្លែងដែលមានសេចក្តីងងឹតខ្ញុំជឿថាមានក៏ប៉ុន្តែយើងត្រូវតែនាំយកព្រះបន្ទូលដែលពេញទៅដោយអត្តរិទ្ធពេញទៅដោយអំណាចដើម្បីបំភ្លឺដល់មនុស្សដែលនៅជុំវិញយើងចឹងល្ងាចនេះតោះយើងចូលទៅសិក្សាព្រះបន្ទូលព្រះអង្គថែមទៀតតាក់ទងជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្រុមជំនុំជីវិតថ្មីខ្ញុំជឿថាលោកអ្នកបងប្អូនទាំងអស់គ្នាគឺផ្ដល់តម្លៃទៅលើព្រះបន្ទូលត្បិតព្រះបន្ទូលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយព្រះបន្ទូលជាព្រះជាម្ចាស់សូមមើលទៅក្នុងព្រះគម្ពីរយ៉ូហានជំពូកទី15ខ117ថាខ្ញុំនឹងហើយជាដើមទំពាំងបាយជូរដ៏ពិតប្រាកដព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលដល់ខ្ញុំគឺព្រះអង្គគឺជាដើមទំពាំងបាយជូរគឺព្រះអង្គនិយាយទៅកាន់បរិបត្តិដែលជាកសិករនៅសម័យនោះគឺកសិកររស់នៅដោយសារតែដំណាំផលដំណាំរបស់គេផលដំណាំរបស់គេគឺចេញមកពីប្រភពនៃដើមរុក្ខជាតិនៃដើមដែលដំណាំរបស់គេនឹងគឺជាដើមទំពាំងបាយជូរនឹងស្រាប់តែព្រះអង្គមានព្រះបន្ទូលគឺមនុស្សគ្រប់គ្នាគឺចង់តែឃើញស្អីគេផ្លែចង់ឃើញតែផលតែមួយឆ្នាំហ្នឹងដូចអ្នកធ្វើស្រូវអ្នកធ្វើស្រែអ្នកដាំស្វាយអូមួយឆ្នាំហ្នឹងលក់បានស្វាយបានប្រមាណតោនមួយឆ្នាំហ្នឹងធ្វើបានស្រូវបានប្រមាណតោនមួយឆ្នាំហ្នឹងបានផលពោតចំនួនប្រមាណតោនគឺគេគិតមើលតែពីលទ្ធផលក៏ប៉ុន្តែគេមិនដែលសួរថាតើឆ្នាំហ្នឹងអ្នកឯងត្រូវធ្វើម៉េចឲ្យដំណាំរបស់អ្នកឯងមានភុកមានដើមដងល្អដោះល្អថែមកល្អគេមិនសូវសួរនឹងគេតែងតែសួរថាបានផលប៉ុន្មានមនុស្សតែងតែផ្ដោតអារម្មណ៍ទៅលើលទ្ធផលដែលចេញមកពីជីវិតរបស់គេម្នាក់ម្នាក់តែងតែសួរពីលទ្ធផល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 ហើយស៊ីចំណេញបានបានប្រាក់ខែបានអញ្ចឹងណាគឺតែងតែគិតអំពីលទ្ធផលព្រះអង្គមានព្រះបន្ទូលប្រាប់គេយ៉ាងច្បាស់ថាព្រះអង្គនឹងហើយជាដើមទំពាំងបាយជូរដ៏ពិតប្រាកដចង់សម្ដៅទៅលើថាព្រះអង្គគឺជាប្រភពដែលនាំឲ្យមានផលផ្លែដ៏ពិតប្រាកដបាទដ៏ពិតប្រាកដរីឯព្រះបិតាខ្ញុំជាម្ចាស់ចម្ការគឺព្រះអង្គជាអ្នកថែព្រះអង្គព្រះបិតាព្រះអង្គអ្នកមើលមេឃណានៅជាប់នឹងខ្ញុំតែឥតមានផ្លែព្រះបិតាកាត់មេឃនោះចោលព្រះអង្គក៏ផ្ដោតទៅលើផ្លែដែរគឺព្រះអង្គចង់ឃើញផលផ្លែគឺព្រះអង្គឃើញគឺព្រះអង្គជឿគឺព្រះអង្គទុកចិត្តលើលោកអ្នកបងប្អូនដែលថាលោកអ្នកបងប្អូនម្នាក់ៗនឹងបង្កើតផលហើយផលនោះមិនមែនជាផលធម្មតាគឺជាផលផ្លែដ៏ច្រើនបរិបូរណ៍ហូរហៀរជាងផលផ្លែ
បាទមែកណានៅជាប់នឹងខ្ញុំតែឥតមានផ្លែព្រះបិតាកាត់មែកនោះចោលរីឯមែកណាមានផ្លែព្រះអង្គលួសមែកនោះដើម្បីឲ្យមានផ្លែកាន់តែច្រើនថែមទៀតវ៉ាវគឺមែកដែលមានផលផ្លែចេញពីជីវិតរបស់លោកអ្នកបងប្អូនមានផលផ្លែមានលទ្ធផលល្អមានផលជាវិជ្ជមានយ៉ាងច្រើនហើយព្រះអង្គនឹងលួសវាហើយព្រះអង្គនឹងតម្រង់ផ្លូវដើម្បីឲ្យលោកអ្នកបងប្អូនធ្វើដំណើរតទៅមុខទៀតកាន់តែស្រួលថែមទៀតត្បិតនៅក្នុងជីវិតនេះវាតែងតែមានការខ្លះដែលមិនងាយស្រួលប៉ុន្មានទេក៏ប៉ុន្តែព្រះអង្គលួសមេឃមួយចំនួនកុំឲ្យរារាំងនៅក្នុងការបង្កើតផលរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គលួសវាចេញដើម្បីឲ្យកាន់តែមានផលផ្លែថែមទៀតពាក្យដែលខ្ញុំបានប្រាប់ធ្វើឲ្យអ្នករាល់គ្នាបានបរិសុទ្ធរួចទៅហើយចង់និយាយថាអ្នកណាបានស្ដាប់ពាក្យខ្ញុំអ្នកនោះបានស្អាតបរិសុទ្ធហើយអ្នកណាស្ដាប់ពាក្យខ្ញុំមកយល់អ្នកនោះគឺបានស្អាតបានបូមរិសុទ្ធរួចហើយបាទតែជាប់នឹងខ្ញុំដូចខ្ញុំស្ថិតនៅជាប់នឹងអ្នករាល់គ្នាព្រះអង្គបានថាម៉េចថានៅជាប់ខ្ញុំពូប្រងនៅជាប់ជាមួយលោកអ្នកបងប្អូននៅពេលដែលលោកអ្នកបងប្អូនធ្វើដំណើរនៅពេលដែលលោកអ្នកបងប្អូនធ្វើអ្វីមួយគឺព្រះនេត្ររបស់ព្រះអង្គតែងតែរំពេញមើលលោកអ្នកបងប្អូនជានិច្ចតបិតចិត្តរបស់ព្រះអង្គគឺតែងតែនៅជាប់ជាមួយនឹងអស់លោកអ្នកបងប្អូនជានិច្ចក៏ប៉ុន្តែពេលខ្លះគឺមនុស្សអត់បានឃើញព្រះអង្គនៅក្បែរទេដោយសារតែព្រះអង្គជាវិញ្ញាណគឺព្រះអង្គថានៅជាប់ជាមួយខ្ញុំដូចខ្ញុំបាននៅជាប់ជាមួយអ្នករាល់គ្នានេះគឺជាព្រះបន្ទូលរបស់ព្រះអង្គជាប់អ្នករាល់គ្នាដែរប្រសិនបើមេឃមិនស្ថិតនៅជាប់នឹងខ្ញុំទេវាពុំអាចបង្កើតផលបានដោយឯងឯងឡើយរីឯអ្នករាល់គ្នាក៏ដូច្នោះដែរបើមិនស្ថិតនៅជាប់នឹងខ្ញុំទេអ្នករាល់គ្នាពុំអាចបង្កើតផលបានទាល់តែសោះព្រះអង្គចង់មានព្រះបន្ទូលថាបើមិនជាប់ជាមួយនឹងព្រះអង្គមិននៅជាមួយនឹងព្រះអង្គផលដែលបានបង្កើតមកគឺជាផលដែលមិននៅស្ថិតស្ថេរទេជាផលដែលតែងតែរលួយផលដែលតែងតែស្អុយផលនោះនឹងមិនបានបង្កើតផលល្អទៀតសម្រាប់អនាគតទេក៏ប៉ុន្តែអ្នកដែលនៅជាប់ជាមួយព្រះអង្គគឺជាអ្នកដែលបានបង្កើតផលហើយផលនោះគឺជាផលនៅស្ថិតស្ថេរផងខ្ញុំនេះហើយព្រះអង្គមានព្រះបន្ទូលទៀតជាដើមទំពាំងបាយជូរអ្នករាល់គ្នាជាមេឃអ្នកណាស្ថិតនៅជាប់នឹងខ្ញុំហើយខ្ញុំនៅជាប់នឹងអ្នកនោះទើបអ្នកនោះបានបង្កើតផលបានច្រើនព្រះអង្គមានព្រះបន្ទូលម្ដងទៀតនៅជាប់នឹងខ្ញុំដូចខ្ញុំនៅជាប់ជាមួយអ្នកនោះខ្ញុំជឿជាក់ថាអ្នកនោះនឹងបានបង្កើតផលបានច្រើនបើដាច់ពីខ្ញុំអ្នករាល់គ្នាពុំអាចធ្វើអ្វីកើតឡើយអ្នកណាមិនស្ថិតនៅជាប់នឹងខ្ញុំអ្នកនោះប្រៀបបីដូចជាមេឃដែលគេបោះចោលទៅខាងក្រៅហើយស្វិតក្រៀមបន្ទាប់មកគេរើសមេឃនោះទៅបោះទៅក្នុងភ្លើងឆេះអស់ទៅបាទអ្នករាល់គ្នាថត់នៅជាប់នឹងខ្ញុំបើពាក្យខ្ញុំស្ថិតនៅជាប់នឹងអ្នករាល់គ្នាចូលទូលសូមអ្វីៗតាមតែអ្នករាល់គ្នាប្រាថ្នាចង់បានចុះអ្នករាល់គ្នាមុខជាទទួលជាមិនខានបើនៅជាប់ជាមួយខ្ញុំនៅជាប់ជាមួយខ្ញុំនៅជាប់ជាមួយនឹងព្រះអង្គអស់លោកអ្នកបងប្អូនព្រះអង្គពិតជាមានជំនឿជឿជាក់ព្រះអង្គដឹងនៅគម្រោងដែលព្រះអង្គបង្កើតមកគឺឲ្យលោកអ្នកបងប្អូនបានបង្កើតផលផ្លែហើយផលផ្លែនោះគឺជាផលផ្លែដែលនៅស្ថិតស្ថេរអស់កលជានិច្ចក៏ប៉ុន្តែមនុស្សគឺចង់បង្កើតផលផ្លែមែនគ្រប់គ្នានេះជាបំណងចិត្តរបស់មនុស្សគ្រប់គ្នាហើយក៏ប៉ុន្តែលោកអ្នកបងប្អូនគឺផលផ្លែដែលល្អបំផុតគឺផលផ្លែដែលមកពីព្រះអង្គដែលមិនចេះរលួយមិនចេះអីសោះឡើយអញ្ចឹងយើងមើលមកម៉េច
មេឃទាំងឡាយអ្នកជឿទាំងឡាយត្រូវតែផ្ដល់តម្លៃដល់ប្រភពត្រូវផ្ដល់តម្លៃដល់ដើមទំពាំងបាយជូរដើមទំពាំងបាយជូរជាប្រភពដែលនាំឲ្យមានផលផ្លែចឹងមេឃត្រូវតែនៅជាប់ជាមួយនឹងដើមមេឃត្រូវតែស្រឡាញ់ទៅដល់ប្រភពនៃមេឃនោះមេឃនោះមកពីណាពាក្យខ្មែរគេធ្លាប់និយាយថាសូមកុំភ្លេចធាតុដើមរបស់ខ្លួនឲ្យសោះថាតើប្រភពដើមរបស់ខ្លួនមកពីណាសូមកុំភ្លេចធាតុដើមរបស់ខ្លួនមែនទេកុំភ្លេចធាតុដើមកុំភ្លេចប្រភពកុំភ្លេចប្រអស់ឲ្យសោះមេឃมันអាចបង្កើតផលដោយឯងឯងនោះឡើយមេឃលោកអ្នកបងប្អូនមេឃគ្រាន់តែជាអ្នកស្អីគេគ្រាន់តែជាអ្នកត្រួតត្រងនៅផ្លែតែប៉ុណ្ណោះផលផ្លែតែប៉ុណ្ណោះជួនកាលចេញពីជីវិតរបស់យើងយើងបង្កើតផលយើងរស់ស៊ីមានបានហើយយើងចម្រុងចម្រើនគឺមនុស្សចាប់ផ្ដើមមានមោទនភាពមើលឡានខ្ញុំឡានល្អណាស់បាទអូមើលផ្ទះខ្ញុំផ្ទះខ្ញុំធំខ្ញុំអញ្ចឹងខ្ញុំទៅរស់ស៊ីដឹងតែចំណេញអញ្ចឹងបងបាទហើយតាមពិតខ្ញុំជឿថាក៏គាត់មានខាខ្លះដែរប៉ុន្តែពេលខ្លះមនុស្សដូចជាមានអំណួតមានមោទនភាពពេកជួនកាលយើងហាក់ដូចជាឲ្យតម្លៃទៅលើទ្រព្យសម្បត្តិនោះខ្លាំងពេកនៅពេលដែលយើងបានទ្រព្យសម្បត្តិយើងភ្លេចគិតថាទ្រព្យសម្បត្តិនេះវាជាអ្វីមួយដែលមិននៅស្ថិតស្ថេរនោះទេទ្រព្យសម្បត្តិនឹងគឺបានមកពីព្រះអង្គគ្រាន់តែជាអ្នកទ្រទ្រង់នៅផលផ្លែនឹងជាងនៅពេលដែលអ្នកណាបានទទួលស្គាល់ថាអូទូបង្គំបានផលផ្លែនឹងព្រះអង្គជាអ្នកផ្ដល់ឲ្យទូបង្គំទូបង្គំចង់អរគុណព្រះអង្គនៅផលផ្លែដែលព្រះអង្គបានឲ្យដល់ទូបង្គំអូព្រះអង្គឲ្យទូបង្គំពិតជាអរគុណសម្រាប់ដល់ឡានដែលព្រះអង្គប្រទានឲ្យហ្នឹងអូអរគុណព្រះអង្គខ្លាំងមែនទែនពីមុនមកឲ្យតែពេលភ្លៀងជិះម៉ូតូទៅទឹកទឹកភ្លៀងទៅណាមកណាទៅមិនកើតប៉ុន្តែព្រះអង្គប្រទានឡានឲ្យទូបង្គំសូមសរសើរដំណាងព្រះអង្គព្រះអង្គទូបង្គំអត់មានផ្ទះនៅអង្គទេឥឡូវផ្ទះទូបង្គំមកព្រះអង្គឲ្យដល់ទៅជាវិឡាអត់ថាបើថាបានផ្ទះល្វែងនៅក៏បានដែរលេងព្រះអង្គឲ្យវិឡាហ្មងអូអរគុណព្រះអង្គខ្លាំងណាស់ទូបង្គំសូមសរសើរដំណាងព្រះអង្គមិនមែនទៅអួតទៅខ្ញុំខ្លាំងហ្មងឲ្យទៅរស់ស៊ីខ្លាំងអត់ទេយើងគ្រាន់តែជាអ្នកត្រផ្លែស្គាល់នេះអត់សាប់តនយើងលោកអ្នកបងប្អូនជាផលផ្លែបង្កើតបានដោយសក្តើមយើងបង្កើតផលផ្លែបានដោយសារមានតំណាក់តំណងជាមួយនឹងព្រះអង្គអញ្ចឹងគឺកុំភ្លេចធាតដើមឲ្យសោះអញ្ចឹងគឺមនុស្សត្រូវតែចាំនៃផលផ្លែដែលមកពីណាអញ្ចឹងនៅពេលដែលមនុស្សពេលខ្លះលោកអ្នកបងប្អូននៅខ្ញុំជួបប្រទះនៅជាមួយនឹងជីវិតដែលថ្ងៃខ្លះខែខ្លះរដូវកាលខ្លះវាអត់មានផលផ្លែសូមទុកចិត្តទៅលើដើមប្រភពដើមនឹងមិនងាយនឹងបាត់ធនធានទេវានឹងមានផលផ្លែផលផ្លែនឹងនៅក្នុងជីវិតរបស់យើងដែលមិនចេះអស់មិនចេះរលួសអញ្ចឹងលោកអ្នកបងតើផលផ្លែជាស្អីខ្ញុំជឿថាផលផ្លែនៅក្នុងនេះក៏ព្រះអង្គក៏ចង់សំដៅទៅលើផលផ្លែនៅក្នុងព្រះគម្ពីរកាឡាទីជំពូក5ខ22ដល់23រីឯផលផ្លែដែលកើតចេញពីព្រះវិញ្ញាណវិញផលផ្លែដែលមកចេញពីព្រះអង្គវិញទី1គឺសេចក្តីស្រឡាញ់ប្រមាណអ្នកដែលត្រូវការសេចក្តីស្រឡាញ់បាទគឺជាសេចក្តីស្រឡាញ់ផលដំបូងដែលបានមកដល់លោកអ្នកបងប្អូនហើយនៅខ្ញុំគឺទី1គឺព្រះអង្គបានស្រឡាញ់លោកអ្នកបងប្អូននៅខ្ញុំជាមុនសិនក្នុងកាលដែលយើងនៅជាមនុស្សដែលមានបាបនៅឡើយក្នុងកាលដែលយើងអត់ទាន់ស្គាល់ព្រះអង្គនៅឡើយគឺព្រះអង្គបានជ្រើសរើសស្រឡាញ់លោកអ្នកបងប្អូនហើយនៅខ្ញុំ
ផលផ្លែទី2គឺលោកអ្នកបងប្អូនខ្ញុំមានអំណរគឺអំណរផលផ្លែទី3គឺសេចក្តីសុខសាន្តលោកអ្នកបងប្អូនអំណរនិងសេចក្តីសុខសាន្តពេលខ្លះគឺយើងអត់មានអំណរដែរពេលខ្លះយើងអត់សូវមានសេចក្តីសុខសាន្តដែរឃើញមិត្តភ័ក្តិយើងរស់ស៊ីរៀងបានច្រើនយើងតិចហ្នឹងយើងច្នៃណាអូអ្នកនេះមិនក៏អញ្ចឹងអត់ទេសេចក្តីសុខសាន្តចិត្តអត់ធ្មត់ចិត្តសប្បុរសចិត្តសន្តោសមេត្តាជំនឿចិត្តស្លូតបូតចេះទប់ចិត្តខ្លួនឯងគ្មានវិន័យណាជំទាស់នឹងសេចក្តីទាំងនេះទេអ្នកដែលនៅលីវណាបើរកចង់រកគ្រួសាររកមើលគុណសម្បត្តិទាំង9ហ្នឹងទៅហើយណាតាប់តនេះអូបានទេតើមើលគុណសម្បត្តិទាំង9បាទទី1ថាអូប្តីខ្ញុំប្រពន្ធខ្ញុំនឹងតែងតែមានស្អីគេចិត្តស្រឡាញ់ខ្ញុំរហូតមកទោះបីកលៈទេសៈយ៉ាងណាក៏គាត់ស្រឡាញ់ខ្ញុំដែរទី2អូគាត់នឹងមានអំណរមកទោះបីកលៈទេសៈយ៉ាងណាក៏ដោយក៏នឹងមានអំណរដែរហើយមួយទៀតអូគាត់ជាមនុស្សដែរអូគាត់មានទំនុកចិត្តល្អទោះបីស្ថានភាពយ៉ាងណាក៏គាត់នៅតែមានសេចក្តីសុខសាន្តគាត់ប្រកែអត់ធ្មត់មែនលោកគ្រូប្រពន្ធខ្ញុំប្តីខ្ញុំគាត់ប្រកែអត់ធ្មត់មែនបាទហើយគាត់ជាមនុស្សដែលសប្បុរសមែនបើរកបានប៉ុណ្ណឹងមែនគឺអស់ទោសហើយលោកអ្នកបងប្អូនគឺថាគឺគ្រប់លក្ខតែម្ដងប៉ុន្តែមិនទាន់មានទេក៏ប៉ុន្តែមានមនុស្សជាច្រើនកំពុងតែធ្វើដំណើរឆ្ពោះទៅកាន់ផលផ្លែនឹងសួរថាផលផ្លែនៅណាគឺផលផ្លែមានហើយសម្រាប់លោកអ្នកបងប្អូនខ្ញុំគឺផលផ្លែគឺនៅក្នុងខ្លួនអ្នកដែលជឿផលផ្លែនេះត្រូវបានឲ្យដល់អស់អ្នកដែលជឿអស់អ្នកដែលជឿនឹងគឺមានផលផ្លែទាំងអស់ហ្នឹងក៏ប៉ុន្តែគ្រាន់តែពេលខ្លះយើងភ្លេចថាអូតាមពិតព្រះអង្គឲ្យអំណរដល់ខ្ញុំតាប៉ុន្តែអានឹងមិនជួមកមកចេះតែរំខានដួងចិត្តខ្ញុំអញ្ចឹងមិនក៏ចេះតែរំខានអារម្មណ៍អញ្ចឹងព្រះអង្គចាប់ផ្ដើមជួរព្រះបន្ទូលព្រះអង្គមើលព្រះអង្គយកដាវរបស់ព្រះអង្គមើលមានព្រះបន្ទូលអីហើយព្រះអង្គគឺដេវីតគាត់បានលើកទឹកចិត្តខ្លួនឯងនៅក្នុងព្រះអង្គអូមានពេលមួយនៅក្នុងព្រះបន្ទូលព្រះអង្គនិយាយថាដេវីតគាត់លើកទឹកចិត្តខ្លួនឯងដែរចានៅពេលគាត់អត់មានអំណរអូជាងចាប់ផ្ដើមលើកទឹកចិត្តខ្លួនឯងអូអ្នកនឹងចេះតែមករំខានយ៉ាងអូផៃជាគាត់នឹងផៃជាថ្ងៃហ្នឹងផៃជាគាត់មានបញ្ហាអីក្នុងជីវិតហើយបានគាត់មករំខានធ្វើទុកបុកម្នេញដល់ខ្ញុំអញ្ចឹងអើអត់ទោះគាត់ទេបាទនេះគឺជាអ្វីមួយដែលជាផលផ្លែដែលនៅក្នុងព្រះវិញ្ញាណរបស់ព្រះអង្គគឺព្រះអង្គបានឲ្យដល់អស់លោកអ្នកបងប្អូនខ្ញុំរួចហើយសូមគុំនិយាយថាខ្ញុំអត់ទាន់មានទេលោកគ្រូមានហើយគឺអស់អ្នកដែលជឿទទួលព្រះអង្គគឺព្រះវិញ្ញាណរបស់ព្រះអង្គបានផ្ដល់ឲ្យហើយផលផ្លែនេះគឺនៅក្នុងលោកអ្នកបងប្អូនហើយអ្នកខ្ញុំគ្រាន់តែថាយកវាមកស្អីគេយកវាមកធ្វើអីលោកអ្នកបងប្អូនយកមកធ្វើអីគេយកមកប្រើមែនទេយកផលផ្លែនោះមកប្រើកុំទុកដល់ខ្ញុំបាននិយាយថាកុំទុកព្រះបន្ទូលឬហើយទុកនៅក្នុងចិត្តទុកម្ដុំហ្នឹងអត់ឲ្យយកវាមកប្រើកុំទុកនៅក្នុងក្រុមជំនុំគឺយកចេញពីក្រុមជំនុំទៅប្រើកុំទុកនៅក្នុងព្រះបន្ទូលផងនៅក្នុងព្រះគម្ពីរយកវាទៅប្រើផលផ្លែនេះគឺមានរួចហើយក៏ប៉ុន្តែខ្ញុំទៅដល់ផ្ទះវិញស្រាប់តែតោះគ្នាថាអីលោកគ្រូទឹកបរៀនថាឲ្យមានចិត្តស្រឡាញ់អត់ធ្មត់ឯនេះអត់មាននេះបងឯងនេះអូនឯងនេះអត់មានខ្ញុំយកទៅតោះគ្នាអញ្ចឹងលោកអ្នកបងប្អូនកុំអីយើងកំពុងតែជឿជាក់កំពុងតែបង្កើតអនុញ្ញាតយកផលផ្លែនឹងមកប្រើមែនទេអេទឹកបង្រៀនឲ្យថ្មីនេះហើយអត់ចេះអត់ធ្មត់អញ្ចឹងបាទអត់កុំនិយាយពាក្យនឹងអីលោកអ្នកបងប្អូនណាខ្លាចក្រែងលោតោះគ្នាយប់នឹងបាទកុំធ្វើយ៉ាងអីក៏ប៉ុន្តែអនុញ្ញាតឲ្យផលផ្លែនឹងចាប់ដើមដោះឡើងគឺដោះឡើងគឺចាប់ដើមកាពីវាកុំឲ្យស្មៅកុំឲ្យបន្លាកុំឲ្យអីចាក់ស្រេះលើព្រះបន្ទូលនោះឲ្យព្រះបន្ទូលចាប់ដើមដោះ
ការពារព្រះបន្ទូលនឹងហើយប្រើវាតាមពិតព្រះអង្គតែងតែមានព្រះបន្ទូលលោកអ្នកបងប្អូនផលលោកអ្នកបងប្អូនធ្លាប់ស្ដាប់ឬព្រះបន្ទូលព្រះអង្គតាមរយៈភាការីតាមរយៈសំឡេងរបស់ព្រះអង្គសឹកបណ្ឌិមិត្តព្រះគម្ពីរតាមរយៈមនុស្សតាមរយៈមិត្តភ័ក្តិរបស់លោកអ្នកបងប្អូនតាមរយៈក្មេងតាមរយៈអីជួនកាលព្រះអង្គតែងតែមានព្រះបន្ទូលអញ្ចឹងក៏ប៉ុន្តែពេលខ្លះយើងហាក់ដូចជាមិនទាន់បានយល់នៅព្រះបន្ទូលនៅឡើយមិនទាន់បានកត់សម្គាល់ថាអូអានឹងព្រះអង្គចង់មានព្រះបន្ទូលនៅឡើយអញ្ចឹងហើយទាំងលោកអ្នកបងប្អូនខ្ញុំយើងត្រូវតែរៀនបន្តខ្លួនបន្តិចកុំឲ្យគិតថាអូខ្ញុំរៀនចប់បណ្ឌិតណាអ្នកឯងមកប្រាប់ខ្ញុំអញ្ចឹងកុំមកចេះមកបដៅខ្ញុំចេះហើយអញ្ចឹងណាអូខ្ញុំមានចេះខ្ញុំមានចុះលោកអ្នកបងប្អូនបើសិនជាមានការគិតបែបហ្នឹងការគិតបែបហ្នឹងនឹងដាក់របងមិនឲ្យយើងទទួលបាននៅការរៀនបន្ទូលឲ្យយើងទទួលបាននៅព្រះបន្ទូលដែលជាដើមមុខពីរដែលកាត់ផ្ដាច់អស់ទាំងការទាំងអស់នោះគឺទទួលបានតែការល្អគឺមិនបានសោះឡើយអញ្ចឹងគឺយើងត្រូវតែស្ដាប់ជាមួយនឹងចិត្តបន្ទាបខ្លួនតិចក្រែងលោកព្រះអង្គចង់និយាយអ្វីមួយអញ្ចឹងបានន័យថាម៉េចនៅពេលដែលឮព្រះបន្ទូលព្រះអង្គក្ដីនៅពេលដែលឮអពាកពីអ្នកណាម្នាក់ក្ដីមកកាន់យើងកុំរហ័សឆ្លើយតបទៅកាន់គេដោយលឿនពេកខ្លាចក្រែងលោតិចព្រះអង្គចង់និយាយប្រាប់យើងអំពីរឿងអីមួយតិចក៏លោព្រះអង្គចង់សេរីអីមួយការគិតអីមួយនៅក្នុងជីវិតយើងតាមរយៈអ្នកណាម្នាក់ជាងលោកអ្នកបងប្អូនដើម្បីប្រើព្រះបន្ទូលឲ្យកាន់តែមានប្រសិទ្ធភាពទី1នោះគឺយើងត្រូវតែត្រៀមចិត្តលោកអ្នកបងប្អូនត្រៀមចិត្តជានិច្ចសម្រាប់ព្រះបន្ទូលហ្នឹងជាងគឺម៉ាថាយ13 23តារីអែនអ្នកដែលទទួលគ្រប់ពូជក្នុងដីដែលមានជីជាតិល្អគឺអ្នកដែលបានឮព្រះបន្ទូលដីបានឮព្រះបន្ទូលហើយយល់ឮហើយគឺស្អីគេយល់ឮហើយគឺចាប់ផ្ដើមដាក់នៅក្នុងដួងចិត្តឲ្យមានចិត្តរំភើបហើយយកព្រះបន្ទូលនឹងយកទៅប្រើយល់គេបង្កើតផលអ្នកខ្លះបាន1ជា100គេយកទៅបង្កើតផល1ជា100អ្នកខ្លះទៀត1ជា60ហើយនឹងអ្នកខ្លះទៀត1ជា30បានត្រឹមតែ30ក៏បានដែរលោកអ្នកបងប្អូនបានតែ60ក៏បានដែរមិនបាច់ដល់100ទេក៏ប៉ុន្តែព្រះបន្ទូលសន្យាថាលទ្ធផលនឹងបាន1ជា100 1ជា60 1ជា30នោះគឺជាព្រះបន្ទូលរបស់ព្រះអង្គអញ្ចឹងនៅពេលដែលយើងត្រៀមចិត្តនៅពេលដែលព្រះបន្ទូលព្រោះមកគឺបានបង្កើតផលក៏ប៉ុន្តែបើសិនជាចិត្តដែលមានអំនួតចិត្តមិនអនុញ្ញាតឲ្យមានអំនួតគឺចិត្តនឹងមិនងាយនឹងដោះទេលោកអ្នកបងប្អូនមិនងាយរៀនអីចូលទេអញ្ចឹងគឺយើងត្រូវធ្វើម៉េចគឺត្រូវត្រៀមចិត្តបានន័យថាម៉េចបានន័យថាអធិដ្ឋានព្រះអង្គសូមជួយចិត្តទូបង្គំបន្តិចព្រះអង្គទីក្រែងលោកទូបង្គំមានចិត្តមានអំនួតពេកទីក្រែងលោកទូបង្គំមានចិត្តមួយដែលតែងតែមិនងាយនឹងទទួលរៀនពីនរណាម្នាក់ព្រះអង្គសូមជួយទូបង្គំព្រះអង្គតិចមានទីមានដងចិត្តរបស់ទូបង្គំណាមួយវាមករារាំងទូបង្គំមកដកគឺបណ្ដឹងថាអាណាការហៅថាសង្ស័យផ្សេងផ្សេងជាងការលឺព្រះបន្ទូលមកគឺមានចិត្តសង្ស័យឬក៏មិនជឿនៅព្រះបន្ទូលដែលយើងបានអានដែលបានត្រូវបានប្រកាសមកអត់ជឿអឺខ្ញុំទៅពហិរដោយសារម៉ៃខ្ញុំបខំឲ្យទៅទេគំឯងទៅទេខ្ញុំអានគម្ពីរហ្នឹងដោយសារខ្ញុំជាអ្នកជឿព្រះយេស៊ូវឯងគំឯងខ្ញុំមិនអានទេអានទៅជួនកាលចេះតែមានលេះមានហេតុមានផលបើសិនជាគិតបែបហ្នឹង
នោះព្រះបន្ទូលនោះនឹងមិនមានប្រយោជន៍សម្រាប់យើងឡើយអញ្ចឹងគឺយើងត្រូវតែត្រៀមមួយទៀតមួយទៀតត្រៀមមួយទៀតគឺថាមើលជុំវិញហើយព្រះអង្គមានអ្នកណាម្នាក់ដែលទូបង្គំខឹងមិនទាន់អត់ទោសឲ្យអត់នេះទីកន្លោមានអ្នកណាម្នាក់ដែលទូបង្គំខឹងដែលទូបង្គំខឹងពីមុនមកអត់បានអត់អន់ទោសឲ្យអាការមិនអត់អន់ទោសនឹងក៏រៀបរៀងមិនឲ្យដួងចិត្តនឹងត្រៀមអនុញ្ញាតឲ្យព្រះបន្ទូលដោះដែរអ្នកដែលឆ្លោះមួយគ្នាច្រើននេះគេមានប្រពន្ធយើងប្តីយើងនេះលោកអ្នកបងប្អូនហើយមានតែអ្នករស់ស៊ីជាមួយគ្នាទេឆ្លោះគ្នានឹងបាទនៅក្នុងអอฟហ្វីសមួយគ្នាឆ្លោះគ្នាញឹកហ៎បាទខំគូសាមួយគ្នានឹងឆ្លោះគ្នាញឹកហ៎បាទអញ្ចឹងគឺរមើលតិចគីឡូយើងខាងជាមួយម្ដាយយើងឪពុកយើងកូនយើងបាទអ្នកនៅក្នុងក្រុមគូសាបាទអនុញ្ញាតឲ្យព្រះអង្គត្រៀមចិត្តព្រះអង្គសូមត្រៀមចិត្តទូបង្គំមើលមានការមិនអត់ទោសកន្លែងណាមួយគឺសូមឲ្យព្រះអង្គបានជួយតម្រង់កន្លែងទៅនឹងចេញហើយលោកអ្នកមកនឹងមិនទេហើយព្រះបន្ទូលរបស់ព្រះអង្គក៏យើងត្រូវដល់ពេលយើងលឺយើងចង់តិចស្ដាប់តិចហើយព្រះបន្ទូលព្រះអង្គក៏វាជួយធ្វើឲ្យដីដែលរឹងឲ្យទៅជាទន់បានដែរកាលណាដីដែលរឹងព្រះបន្ទូលចាប់ផ្ដើមចូលមកហើយឲ្យស្ថានដីដែលរឹងនេះគឺចាប់ផ្ដើមទន់ទៅខ្ញុំជឿដែលថាអស់លោកអ្នកបងសឹងតែភិកច្រើនពីមុនមកនៅពេលលឺគេនិយាយព្រះយេស៊ូវអូក៏មិននិយាយមួយខ្ញុំអត់ចង់ស្ដាប់ព្រះយេស៊ូវទេចេញតែឆ្ងាយតែបាទជួនកាលយើងថាឲ្យគេអញ្ចឹងហើយក្របពូជនឹងចេះតែព្រោះមកព្រោះចុះព្រោះឡើងស្អាប់ក្របពូជនឹងចាប់ផ្ដើមដោះចាប់ផ្ដើមដោះដូចខ្ញុំដំបងចាប់ផ្ដើមដោះបន្តិចដោះទៅចាប់ផ្ដើមឈប់ជក់ប្រៃបាទមួយមកហើយចាំព្រមទូចាប់ផ្ដើមដោះទៀតចាប់ផ្ដើមឈប់ផឹកស្រាមួយទៀតមកខ្ញុំចាប់ផ្ដើមឈប់តិចម្ដងលោកអ្នកបងប្អូនហើយមួយទៀតគឺចាប់ផ្ដើមឈប់ធ្វើអ្វីមួយចំនួនទៀតដែលរារាំងមិនឲ្យខ្ញុំបានទទួលនៅការបង្កើតផលមួយជា100មួយជា60មួយជា30គ្រប់គ្នាគឺដីរឹងដីនឹងដួងចិត្តហាក់ដូចជារឹងក៏ប៉ុន្តែនៅពេលព្រោះបន្ទូលចេះតែព្រោះមកគឺវានឹងទៅជាទុនដែរក៏ប៉ុន្តែសូមគុំយកព្រះបន្ទូលទៅចាក់ប៉ុន្តែសូមយកព្រះបន្ទូលព្រោះមែនទេដើម្បីបង្កើតផលអញ្ចឹងគឺទី1គឺត្រៀមចិត្តដើម្បីអនុញ្ញាតឲ្យព្រះបន្ទូលនោះបានដោះតាមរយៈលោកអ្នកបងប្អូនអេមែនមែនទេអញ្ចឹងនៅពេលដែលអានបើកព្រះបន្ទូលអានគឺអធិដ្ឋានព្រះអង្គទូបង្គំចង់យល់ថ្ងៃនេះបន្តិចឥឡូវព្រះអង្គទូបង្គំមិនមែនបើកចក្រពីលោកអ្នកបងប្អូនមិនដាអូព្រះអង្គថ្ងៃនេះទូបង្គំមានបញ្ហាអីមកចាក់ឈុចមកបើកមកឲ្យវាមិនដែរព្រះអង្គចង់មានព្រះបន្ទូលឥឡូវទៅជាគេហៅថាចក្រពីហើយទាយហើយអត់ទេគឺចាប់ដើមមើលបន្តឬមួយក៏ដូចខ្ញុំធ្លាប់ប្រាប់ថាយើងចូលទៅ Google អីចឹងទៅហើយរមើលថាតាក់តងស្អីកន្លែងណាដែលមានសម្ពាធផ្លូវចិត្តតាមានខងពីអីខ្លះដែលលើកទឹកចិត្តកន្លែងហ្នឹងមានខងពីអីខ្លះដែលតាក់តងមួយចិត្តជួចចត់ដោះស្រាយរបៀបចិត្តជួចចត់គឺមានខងពីមកចភ្លុះចូលមកតាក់តងជាមួយនឹងជំងឺដើម្បីព្យាបាលជំងឺមានខងពីហ្នឹងមកអញ្ចឹងណាលោកអ្នកបងប្អូនមានអញ្ចឹងគឺចូលមកគឺបើកលើព្រះបន្ទូលហើយចាប់ដើមសិក្សាវាអនុញ្ញាតឲ្យព្រះអង្គធ្វើការតាក់តងមួយកំហឹងបើកមកព្រះអង្គទុំគុំចិត្តតែមានកំហឹងអាហ្នឹងមកពីស្អីណាព្រះអង្គហើយចាប់ដើមបើកមកហើយចាប់ដើមសិក្សាខ្ញុំជឿនឹងជួយអស់លោកអ្នកបងប្អូនអញ្ចឹងគឺអនុញ្ញាតឲ្យចិត្តនឹងត្រៀមជាស្រេចនៅពេលបើក
ដល់ពេលដែលស្ដាប់គឺចាប់ផ្ដើមយល់ចាប់ផ្ដើមយកទៅអនុវត្តចំណុចទី2នៅក្នុងការបង្កើតផលឡើងដែរព្រះបន្ទូលនឹងជួយលោកអ្នកបង្កើតផលចំណុចទី2ដើម្បីបង្កើតផលនៅពេលលោកអ្នកឮព្រះបន្ទូលត្រូវលាយជាមួយជំនឿលាយព្រះបន្ទូលដែលលោកអ្នកទទួលជាមួយនឹងជំនឿស្ដាប់យកជំនឿយកទៅស្ដាប់កុំស្ដាប់យកចិត្តគំនិតរបស់មនុស្សគេហៅអីគេហៅថាមើលបែបស្អីគេទៅនេះ intellect ណាបែបប្រើប្រាជ្ញារបស់មនុស្សណាប្រើប្រាជ្ញារបស់មនុស្សមើលហេតុផលវាមិនទៅវិញវាអញ្ចឹងមែនអត់គឺស្ដាប់បែបប្រើប្រាជ្ញារបស់មនុស្សពិតជាមិនជួយទេហេព្រើរជំពូកទី4ខ1ទៅ2ទៅព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់ដែលបានសន្យាឲ្យយើងចូលទៅសម្រាកជាមួយព្រះអង្គនោះគឺនៅស្ថិតស្ថេរនៅឡើយព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនហើយខ្ញុំបានសម្រាកសម្រាកបានន័យថាមិនមែនថាដេកស៊ីទេលោកអ្នកបងប្អូនណាមែនដល់កុំធ្វើការអីសោះចាំដេកទៅគឺមហូបធ្លាក់មកនឹងឡើយនឹងអត់ទេមែនចង់និយាយចឹងដែរចង់និយាយថាបន្ទុកផ្សេងផ្សេងណាគឺត្រូវបានលើកឡើងហើយលោកអ្នកបងប្អូនត្រូវបានធូរនៅក្នុងអារម្មណ៍ខ្ញុំជឿបើសិនជាបន្ទុកនៅជាប់នៅក្នុងខ្លួនយើងពេកណាលោកអ្នកបងប្អូនពិតជាលំបាកធ្វើកិច្ចការអីច្រើនបន្ទុកកាន់តែច្រើនកាន់តែលំបាកធ្វើការសម្រេចចិត្តកាន់តែលំបាកនៅក្នុងការធ្វើអីផ្សេងផ្សេងទៀតគឺធ្វើមិនបានក៏ប៉ុន្តែនៅពេលដែលបន្ទុកអស់ទៅគឺយើងចាប់ផ្ដើមស្រាលខ្លួនចាប់ផ្ដើមធ្វើការសម្រេចចិត្តដែលល្អល្អសម្រាប់ជីវិតរបស់ខ្លួនជាងព្រះអង្គថាទ្រង់មានព្រះបន្ទូលថាទ្រង់ចង់ឲ្យលោកអ្នកបងប្អូនខ្ញុំចូលទៅកាន់ការសម្រាកឲ្យធូរស្បើយសម្រាកជាមួយព្រះអង្គនោះនៅស្ថិតស្ថេរនៅឡើយចង់និយាយថាព្រះបន្ទូលសន្យានៅស្ថិតស្ថេរគឺចង់ឲ្យលោកអ្នកបងប្អូនធូរស្បើយនៅឡើយដូច្នេះយើងត្រូវភ័យខ្លាចក្រែងលោកមានបងប្អូនណាម្នាក់នឹកស្មានថាខ្លួនចូលទៅមិនបានត្រូវបារម្ភបន្តិចខ្លាចលោកណាម្នាក់គិតថាអូខ្ញុំទៅមិនរួចទេសម្រាប់មិនបានទេលោកគ្រូអើយពីថ្ងៃច័ន្ទដល់អាទិត្យហ្នឹងគឺថាអត់បានលេងមានដែរលើគេនិយាយចឹងហ៎លោកគ្រូអើយពីថ្ងៃច័ន្ទហ្នឹងងើបឡើងគឺថាអូលោកគ្រូចេះតែមានរហូតខ្ញុំមិនសម្រាប់ដាច់បាយគ្រូដែរលើគេនិយាយចឹងថាខ្ញុំសម្រាប់ដាច់បាយហ្មងគ្រូអានឹងវាមានបាទមានក៏ប៉ុន្តែព្រះអង្គចង់ឲ្យយើងសម្រាកមានលក្ខណៈសម្រាករបស់ព្រះអង្គខ្លាចក្រែងលោកអ្នកខ្លះគិតថាអូទៅមិនរួចទេទៅមិនរួចទេបើគិតទៅមិនរួចគឺទៅមិនរួចមែនមែនទេធ្វើមិនកើតទេអញ្ចឹងគឺត្រូវតែរួចព្រះអង្គជួយទូបង្គំសម្រាកមិនបានទេនេះគឺទៅអីលឺព្រះបន្ទូលស្អីគេបូកបញ្ចូលយើងតទៅទៀតត្បិតយើងបានទទួលដំណឹងល្អដូចពួកគេដែរប៉ុន្តែពេលព្រះបន្ទូលដែលគេស្ដាប់គ្មានប្រយោជន៍អ្វីដល់គេទេព្រោះព្រះបន្ទូលដែលគេបានឮនោះពុំបានលាយជាមួយជំនឿជ្រួតជ្រាបចូលទៅក្នុងដួងចិត្តគេដោយជំនឿនោះឡើយព្រះបន្ទូលបានឮគ្រាន់តែឮគេជាងគេថាអូផ្ទះដៃសរសើរកំផងផ្ទះដៃអូធ្វើចេះធ្វើចឹងក៏ប៉ុន្តែអត់បានអនុញ្ញាតឲ្យជំនឿផុសចេញថាខ្ញុំត្រូវតែច្រៀងនៅផ្ទះខ្ញុំខ្ញុំត្រូវតែចំណាយពេលអធិដ្ឋាននៅផ្ទះខ្ញុំខ្ញុំត្រូវតែអានព្រះបន្ទូលរបស់ព្រះអង្គនៅផ្ទះខ្ញុំដោយខ្លួនឯងមិនចាំបាច់នរណាមកប្រាប់ខ្ញុំមានអានគម្ពីរអត់ហ្នឹងអត់ទេដោយសារខ្ញុំចង់បាននៅព្រះបន្ទូលហ្នឹងលោកអ្នកបងកូនចៅអ៊ីស្រាអែលដែលនៅស្រុកអេស៊ីបលំបាកណាស់គេលោអ៊ូប្រាប់ថាអូព្រះអង្គហើយ
ព្រះអង្គជាម្ចាស់នៃទូបង្គំទាំងអស់គ្នាសូមនាំយើងចេញពីអេស៊ីបទៅនៅអេស៊ីបនឹងលំបាកមែនទែនផងគឺគេប្រើយើងជាទាសករពេញទីឥឡូវព្រះអង្គនឹងមកចាត់ឲ្យជាព្រះឯណាព្រះអង្គនោះព្រះអង្គដែលជាដូនជីតារបស់យើងថាព្រះអង្គជាព្រះអាប់រ៉ាហាំអ៊ីសាអ៊ីយ៉ាកបនៅណាអញ្ចឹងណាគឺលោកអ្នកបងប្អូនគឺព្រះអង្គគឺជាព្រះគឺកូនចៅចំនួនក្រោយបានទទួលនៅភាពជាទេសកនៅស្រុកអេស៊ីបហើយគេថាព្រះអង្គនៅណាស្រាប់តែព្រះអង្គបាននាំគេចូលទៅកាន់ទឹកដីសន្យាតោះធ្វើដំណើរចូលទៅកាន់ទឹកដីសន្យានៅពេលគេធ្វើដំណើរទៅគេជួបជាមួយបញ្ហាគេជួបជាមួយនឹងវិលរហោស្ថានគេជួបជាមួយនឹងសង្គ្រាមគឺគេចាប់ផ្ដើមរអ៊ូរទាំក៏ប៉ុន្តែសួរថាគេទៅដល់ហើយនៅហ្នឹងគេជួបមែនក៏ប៉ុន្តែអស់លោកអ្នកបងប្អូនគឺគេជាអ្នកដែលមានជ័យជំនះលើសអ្នកមានជ័យជំនះទៅទៀតត្បិតព្រះអង្គបានសន្យារួចហើយថាតោះចូលទៅដល់ទឹកដីសន្យាដែលព្រះអង្គបានរៀបចំសម្រាប់ពួកគេគឺចង់ឲ្យគេបានទៅសម្រាកនៅកន្លែងដែលព្រះអង្គរៀបចំសម្រាប់ពួកគេពួកគេចូលទៅកាន់ទឹកដីសន្យាចូលទៅកាន់ការសម្រាកមិនបានដោយសារគេគិតថាអូពិបាកណាស់ទៅមិនកើតទេទៅមិនដល់ទេវាពិតជាលំបាកជាងមានមនុស្សមួយចំនួនគេនិយាយថាទុកឲ្យយើងនៅនឹងលោកអ្នកមហន្តអានអ្នកខមណងសទុកឲ្យយើងនៅនឹងឯងកុំឲ្យយើងទៅតតទៅមុខទៀតយើងវិលត្រឡប់ទៅស្រុកអេស៊ីបវិញកន្លែងនៅទីសកលក៏ដោយកាលនោះមានអេស៊ីចុកនៅនេះអត់មានអីទេគឺគ្រាន់តែមានបញ្ហាឆ្លងកាត់តែបន្តិចគឺធ្វើឲ្យគេឈប់ចង់បន្តដំណើរតទៅមុខទៀតគេអាចចូលទៅកាន់សេចក្តីកន្លែងដែលត្រូវសម្រាកបានដោយសារតែកលឺព្រះបន្ទូលក៏ប៉ុន្តែអត់លាយជាមួយជំនឿខ្ញុំជឿថាយប់នេះព្រះអង្គចង់ធ្វើការនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនមួយចំនួនព្រះអង្គចង់លើកលោកអ្នកបងប្អូនឡើងទៅកម្រិតថ្មីមួយទៀតព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនបានឃើញឱកាសថ្មីថ្មីថែមទៀតនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនព្រះអង្គចង់ឲ្យឃើញលោកអ្នកបងប្អូនឃើញអំពីជោគវាសនាដែលប្រសើរដែលនៅឆ្ងាយពីនឹងតទៅទៀតបើសិននៅធ្វើប៉ុណ្ណឹងតើមានប្រយោជន៍អីគឺបានន័យថាមានលឺពីនឹងទៅទៀតតើយើងត្រូវធ្វើម៉េចត្រូវលាយព្រះបន្ទូលដែលលោកអ្នកបងប្អូនខ្ញុំជឿអើបានលឺនោះលាយជាមួយនឹងជំនឿអញ្ចឹងលោកអ្នកបងប្អូននៅពេលដែលយើងលឺព្រះបន្ទូលព្រះអង្គនៅពេលដែលយើងឃើញអ្វីមួយនៅពេលណាម្នាក់ប្រាប់លោកអ្នកបងប្អូនឲ្យធ្វើអ្វីមួយសូមយកវាមកពិចារណាប្រៀបធៀបជាមួយនឹងព្រះបន្ទូលរបស់ព្រះអង្គតិចក្រែងលោព្រះអង្គចង់មានព្រះបន្ទូលមកកាន់លោកអ្នកបងប្អូនតាមរយៈកូនក្មេងណាម្នាក់តិចក្រែងលោព្រះអង្គចង់មានព្រះបន្ទូលមកកាន់លោកអ្នកបងប្អូនតាមរយៈធម្មជាតិអីមួយដើម្បីនិយាយមកកាន់លោកអ្នកបងប្អូនអញ្ចឹងណាតិចក្រែងលោខ្ញុំជឿថាមានរបៀបជាច្រើនដែលព្រះអង្គចង់មានព្រះបន្ទូលមកកាន់លោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលលោកអ្នកបងប្អូនទាំងអស់គ្នាអានព្រះបន្ទូលស្ដាប់ព្រះបន្ទូលហើយយកព្រះបន្ទូលនឹងលាយជាមួយជំនឿពេលនោះខ្ញុំជឿថាជីវិតរបស់លោកអ្នកបងប្អូននឹងឃើញផ្លែកខុសពីធម្មតាមិនមែនធម្មតានោះឡើយពេលនោះលោកអ្នកបងប្អូនខ្លាចទៅជាប្តីមួយដែលប្រកែកប្រពន្ធដែលប្រកែកកូនដែលប្រកែកក្រុមគ្រួសារដែលមានសុភមង្គលដែលល្អខ្លាំងមែនទែនដោយសារអីព្រះបន្ទូលចូលមកដល់សម្រាប់យើងលាយជាមួយជំនឿ
ចាប់ដើមមានរសជាតិថ្មីអូប្តីខ្ញុំមិនដែលនិយាយល្អពីខ្ញុំឥឡូវល្អនេះអូគាត់មិនដែលអញ្ចេះសោះអូគាត់មិនដែលចុះសោះអូកូនខ្ញុំអត់ដែលធ្វើអញ្ចេះសោះឥឡូវវិញទៅអញ្ចេះទៅវិញអស់ចាមែនគឺដោយសារជំនឿចាប់ដើមលាយជាមួយគ្នាពេលនោះគឺអ្វីមួយដែលលោកណាមមិនដែលជួបប្រទេសពីមុនមកចាប់ដើមឃើញដោយសារព្រះបន្ទូលត្រូវបានលាយជាមួយនឹងជំនឿលោកអ្នកបងប្អូនម្នាក់ម្នាក់នៅក្រុមជំនុំជីវិតថ្មីយើងចង់រៀបចំគ្រឹះមូលដ្ឋាននៃជីវិតរបស់មនុស្សម្នាក់ម្នាក់ដោយព្រះបន្ទូលរបស់ព្រះជាម្ចាស់អនុញ្ញាតឲ្យព្រះបន្ទូលនោះគឺជាគ្រឹះមូលដ្ឋាននៃជីវិតនៅពេលដែលសំណងដែលរឹងមាំទៅបានដោយសារគ្រឹះវាមាំដែរជីវិតរឹងមាំខ្លាំងទៅបានដោយសារតែជីវិតដែលសង់ទៅលើអ្វីមួយដែលមិនងាយនឹងរង្គើសោះឡើយដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាងនៅពេលដែលព្រះបន្ទូលចូលមកជាគ្រឹះមូលដ្ឋានអនុញ្ញាតឲ្យគ្រឹះនេះនៅមាំធ្វើអ្វីទាំងអស់គឺផ្ដោតអារម្មណ៍ទៅលើគ្រឹះនៃព្រះបន្ទូលរបស់ព្រះអង្គខ្ញុំជឿលោកអ្នកបងប្អូនថាព្រះអង្គនឹងត្រៀមលោកអ្នកបងប្អូនទាំងអស់គ្នាដែលចាក់គ្រឹះនៅក្នុងក្រុមជំនុំដែលរឹងមាំចាក់គ្រឹះនៅក្នុងដួងចិត្តរបស់លោកអ្នកបងប្អូនដែលរឹងមាំក្រុមជំនុំនេះនឹងរឹងមាំកាន់តែខ្លាំងឡើងខ្លាំងឡើងដោយសារព្រះបន្ទូលបានចាក់គ្រឹះមាំលោកអ្នកបងប្អូនក្រុមគ្រួសាររបស់លោកអ្នកបងប្អូនខ្លាយទៅជាក្រុមគ្រួសារដែលរឹងមាំដែលមិនងាយនឹងបាក់បែកគ្នាដែលមិនងាយនឹងលែងលះគ្នាដោយសារអីមានព្រះបន្ទូលដែលចាក់គ្រឹះយ៉ាងមាំនៅទីនេះនៅពេលនោះគេនឹងបង្កើតនៅពាក្យថ្មីថាអ្នកនៅស្រុកខ្មែរគេមិនដែលលែងលះគ្នាទេអ្នកនៅស្រុកខ្មែរអ្នកនៅកម្ពុជាអាការលែងលះគ្នាគេមិនដែលទេខ្ញុំជឿថាទៅអនាគតនឹងមានការនឹងកើតឡើងលោកអ្នកបងប្អូនខ្ញុំជឿថានៅស្រុកខ្មែរគេមិនមានផិតក្បត់ទេខ្ញុំជឿទៅថ្ងៃអនាគតខ្ញុំជឿថាស្រុកខ្មែរគេថាគឺជាស្រុកមួយដែលមនុស្សចេះស្រឡាញ់គ្នាចេះផ្ដល់តម្លៃដល់គ្នាចេះផ្ដល់កិត្តិយសដល់គ្នាគឺជាស្រុកមួយដែលមានគុណតម្លៃល្អដោយសារអីគឺចាក់គ្រឹះនៃជីវិតនោះទៅលើព្រះបន្ទូលដែលមិនងាយនឹងខូចខានលោកអ្នកបងប្អូនខ្ញុំជឿថានេះគឺជាចំនួនមួយដែលព្រះអង្គត្រៀមសម្រាប់លោកអ្នកបងប្អូនអ្នកដែលធ្វើការនៅក្នុងក្រុមហ៊ុនມັນងាយកັບកេងនៅណាម្នាក់ដែលស្អីមានគ្រឹះដ៏មាំនៅក្នុងដួងចិត្តគេគេស្មោះត្រង់ជាមួយមេគេគេស្មោះត្រង់ជាមួយកូនចៅគេគេបង្កើតផលល្អល្អសម្រាប់ស្ថាប័នផ្សេងផ្សេងខ្ញុំជឿពេលមួយនឹងមកដល់សម្រាប់កម្ពុជារបស់យើងលោកអ្នកបងប្អូនជឿអញ្ចឹងអត់ពេលនោះគុណតម្លៃត្រូវបានលើកឡើងដោយស្អីគ្រឹះដែលមាំនៅក្នុងព្រះជាម្ចាស់ប្រទេសជាតិទាំងមូលត្រូវបានមានគេឈ្មោះហើយលោកអ្នកបងប្អូនកាន់តែស្រឡាញ់ព្រះជាម្ចាស់ថែមទៀតគឺព្រះគ្រីស្ទជាអ្វីទាំងអស់ជាគ្រីស្ទមូលដ្ឋាននៃជីវិតរបស់យើងតោះអញ្ចឹងក្រោកឈរឡើងខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនតិចហាឡេលូយ៉ាលោកអ្នកបងប្អូនបានឮហើយអ្វីដែលខ្ញុំនិយាយក៏ប៉ុន្តែគ្រាន់តែលឺតែប៉ុណ្្នឹងមិនទាន់គ្រប់គ្រាន់ទេទៅផ្ទះវិញអនុញ្ញាតឲ្យពេលវេលាមួយចំនួនអង្គុយនៅពីមុខព្រះបន្ទូលព្រះអង្គមានប៊ិចមានខ្មៅដៃសរសេរចូល
នៅព្រះបន្ទូលដែលផ្ដល់ដល់លោកអ្នកបងប្អូនបើអានតាមទូរស័ព្ទអានតាម iPad ពាក់បន្តាផងខ្លាចលុចឆាប់ខូចភ្នែកបាទបាទពាក់បន្តាផងរោបន្តារកាពីភ្នែកបាទហើយចូលស្រឡាញ់ព្រះបន្ទូលហើយត្រៀមចិត្តលោកអ្នកបងប្អូនឲ្យព្រះបន្ទូលដោះនៅក្នុងដួងចិត្តរបស់យើងខ្ញុំជឿខ្ញុំមានសុតិធិនិយមដោយពឹងទៅលើជំនឿទៅលើព្រះព្រះនឹងធ្វើអ្វីមួយសម្រាប់មនុស្សចំនួនក្រោយតាមរយៈលោកអ្នកបងប្អូនអ្នកឯង Hallelujah ជឿអត់ជឿអត់លោកអ្នកមូនជឿអត់ Hallelujah ព្រះត្រៀមព្រះប្រាព្រះបានដាក់គុណតម្លៃដែលល្អល្អនៅក្នុងជីវិតរបស់លោកអ្នកបងប្អូន Hallelujah ព្រះបិតាទូព្រះបង្គំសូមអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលនៅថ្ងៃនេះព្រះអង្គឲ្យជួយទូបង្គំទាំងអស់គ្នាកុំឲ្យព្រះបន្ទូលនេះត្រូវបានដាក់ទៅក្នុងប្រអប់នៅក្នុងដួងចិត្តតែប៉ុណ្ណោះឬក៏នៅក្នុងតែព្រះគម្ពីរតែប៉ុណ្ណោះឬក៏នៅក្នុងតែក្រុមជំនុំតែប៉ុណ្ណោះក៏ប៉ុន្តែសូមឲ្យព្រះបន្ទូលចាប់ផ្ដើមលេចចេញជារូបរាងសូមឲ្យព្រះបន្ទូលនឹងដាក់ទៅលើជើងជង្គាងដើម្បីបំភ្លឺហើយនឹងបង្កើតផលនៅជាវិញទូបង្គំទាំងអស់គ្នាព្រះបិតាទូបង្គំសូមអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលដែលមុត Hallelujah ស្រួយដូចដើមមកពីព្រះម្ចាស់អើយសូមឲ្យព្រះបន្ទូលនោះជួយឲ្យញែកឲ្យទូបង្គំទាំងអស់គ្នាបានដឹង Hallelujah Hallelujah បានដឹងសម្រាប់រស់នៅពីថ្ងៃស្អែកថ្ងៃខាងស្អែកសប្តាហ៍ក្រោយខែក្រោយឲ្យទូបង្គំបានឃើញថាតាមមួយណាវាសតាមមួយណាខ្មៅតាមមួយណាគួរតែយកតាមហើយមួយណាគួរតែមិនយកតាមកាត់ឲ្យដាច់ព្រះអង្គទូបង្គំសូមអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលទាំងអស់នេះទូបង្គំសូមសរសើររំកើបព្រះអង្គហើយទូបង្គំប្រកាសថាព្រះអង្គជាទង់ជ័យរបស់ទូព្រះបង្គំទាំងអស់គ្នាហើយទូបង្គំទាំងអស់គ្នានឹងលើកទង់ជ័យឡើងហើយប្រកាសថាយើងមានជ័យជំនះហើយដោយសារព្រះអង្គប្រទានឲ្យយើងមានជ័យជំនះមានជោគជ័យនៅក្នុងជីវិតរបស់ទូបង្គំម្នាក់ម្នាក់ Hallelujah ព្រះអង្គឲ្យសូមផ្ដល់ពរដល់កូនប្រុសកូនស្រីរបស់ព្រះអង្គគាត់មានតម្រូវការនៅក្នុងឆាកជីវិតរបស់គាត់សូមបំពេញយ៉ាងបរិបូរណ៍ហូរទូបង្គំសូមថ្វាយគាត់ទាំងអស់គ្នាដល់ដល់ព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen សូមប្រងប្រទានពរលោកអ្នកបងប្អូនអ្នកណាដែលត្រូវការការអធិដ្ឋានបាទមានអ្នកដឹកនាំយើងនៅត្រៀមចាំជួយលោកអ្នកបងប្អូនសូមប្រងប្រទានពរ